Today is on the topic is on how your conscious mind is killing you. ដូចយើងបាននិយាយកាលពីថ្ងៃអង្គារមុនអញ្ចឹងថា topic របស់យើងថ្ងៃនេះគឺនិយាយអំពីថាតើ conscious mind របស់អ្នកមានន័យថាសម្បញ្ញៈរបស់អ្នកនឹងសម្រាប់អ្នកយ៉ាងរបៀបម៉េច Yeah, so we have very often we hear about subconscious mind, the power of subconscious mind, and how your subconscious mind can sabotage you. អ្វីដែលយើងបានលើជាញឹកញាប់នោះគឺជាធម្មតាអនុសម្បញ្ញៈអញ្ចឹងនៅពេលដែលយើងអ្វីដែលយើងលើជាញឹកញាប់គឺអនុសម្បញ្ញៈអញ្ចឹងតើអនុសម្បញ្ញៈដែលយើងធ្លាប់លើគឺថាតើអនុសម្បញ្ញៈមកបង្អាក់ដំណើរយើងតាមរបៀបណាខ្លះ And today we are going to talk a little bit about conscious mind, and that's an area that many people do not know actually. When you're not using your conscious mind correctly, it is as equal harmful as your subconscious mind that will sabotage you for your success. ហើយថ្ងៃនេះផងដែរពួកយើងនឹងមកនិយាយអំពីសម្បញ្ញៈម្ដងអញ្ចឹងថាតើសម្បញ្ញៈតើផ្នែកណាមួយនៃសម្បញ្ញៈរបស់យើងដែលមកធ្វើបង្អាក់ដំណើរយើងឬក៏មករំខានយើងរំខានការគិតរបស់យើងនៅដើម្បីមិនឲ្យយើងសម្រេចនៅគោលដៅឬក៏ភាពជោគជ័យរបស់យើងដែលយើងបានគិតរក Yep, and before this, if like we promised during this time when there is an outbreak of COVID, so why we're making this kind of live video is that we were thinking during this time, the outbreak time, and then if you are affected either in your work or in your business or in what you do, we take this opportunity to share some lessons that we have learned in life and share it with the people who would like to grow higher in their life, to grow bigger in their life, and that's the objective of our training for the next 3 months. អញ្ចឹងមានន័យថាគោលបំណងធំនៃការ training របស់យើងក្នុងកំឡុងពេល3ខែនេះគឺចង់និយាយអំពីក្នុងកំឡុងពេលបច្ចុប្បន្ននេះនៃការគេហៅថា outbreak មានន័យថាCOVID របស់យើងនឹងបានរីកសាយភាវម្ដងទៀតអញ្ចឹងយើងនឹងឆ្លៀតឱកាសនេះផងដែរនឹងមកបង្រៀននឹងមកនិយាយអំពីថារបៀបសម្រាប់អ្នកដែលគាត់ចង់ផ្លាស់ប្ដូរជីវិតគាត់ចង់ចង់បាននៃជំនាញចង់បាននៃចំណេះដឹងបន្ថែមសម្រាប់ខ្លួនគាត់ដើម្បីលូតលាស់ដើម្បីជោគជ័យភាពជោគជ័យរបស់គាត់ So if you know someone you're watching now and you know someone who is affected by COVID either in their work or in their business and then they would like to learn more, please can you share this post on your Facebook so that or to the groups so that the people who would like to learn they have an opportunity to learn and grow together. អញ្ចឹងសម្រាប់បងដែលកំពុងតែមើល live នេះផងដែរបើសិនជាបងណាដែលដឹងថាមានមិត្តភ័ក្តិដែលកំពុងតែជួបស្ថានភាពបែបនេះថាក្នុងកំឡុងពេលដែល COVID នេះគឺប៉ះពាល់ទៅនឹងមុខជំនួយរបស់គាត់ឬក៏ប៉ះពាល់ទៅនឹងការងាររបស់គាត់អញ្ចឹងបងអាចចែករំលែកវីដេអូនេះទៅកាន់មិត្តភ័ក្តិរបស់បងទាំងអស់គ្នាឲ្យគាត់បានរៀននៅចំណេះដឹងថ្មីនេះផងដែរចា៎ Yeah, so back to this topic today, which is how your conscious mind can sabotage you. ត្រឡប់មកកាន់ topic នេះផងដែរមានន័យថាត្រឡប់មកកាន់ប្រធានបទដែលយើងកំពុងតែនិយាយនេះថានិយាយអំពីរបៀបថាតើសម្បញ្ញៈរបស់យើងហ្នឹងតើរំខានយើងហ្នឹងតាមបែបវិធីណាខ្លះតាមបែបរបៀបម៉េចខ្លះ So have you ever wondered as a child who are newly born and before they have this conscious mind is the part of mind where you use it to think, you use it to analyze and you use it to make a decision. That's your conscious mind. អញ្ចឹងបើនិយាយអំពីផ្នែកសម្បញ្ញៈគឺជាផ្នែកមួយនៃការគិតរបស់យើងគឺមានន័យថាសម្បញ្ញៈគឺមានតួនាទីក្នុងការគិតក្នុងការវិភាគ
nâng trong bên này tha play pi sam anu sam pan nhẹ chẳng còn miền tu nửa ti cất vì phiền nâng bàn chay nơi ở vây tam ca khơi vào gì. So, have you ever wondered, as a newly born child, before they have the ability to think, before they have the ability to analyze, and before they have an ability to make a decision, how they then could learn to walk, could learn to talk? Chẳng nè tụi anh mình bàn flop kịch tế ta miền flop ngol tế thà côn khmer đại từ tận cả phím á nè chẳng còn ở toàn miền cả kịch nửa lão vậy ở toàn miền cả cái hai thà ở toàn miền xăm phanh nhẹ nửa lão vậy chẳng nè tụi anh miền flop ngol ở thà quát ở miền cả kịch ở miền cả vị hiện miền này thà cái hai sầm mặt tập hiệp nông ca kết sầm mặt tập hiệp nông ca vị hiện nông sầm mặt tập hiệp nông ca sầm bạch chật chẳng có ở toàn miền bay nâng nửa lão vậy có ở toàn miền xăm phanh nhẹ nâng nửa lão vậy bên tay miền ngọt ở thà ta quát riêng đa tamរបៀបមិន Yeah, and have you ever wondered, I'm sure every one of you have seen how a child learn to walk, right? អញ្ចឹងគាត់ប្រកាសជាគិតថាអ្នកទាំងអស់គ្នាដោយគាត់ដែរមើលទៅឆ្ងល់ថាអញ្ចឹងតើកូនក្មេងទៅបង្កើតហ្នឹងគាត់រៀនដើរតាមរបៀបមិន Yeah, so a lot of times why have you ever wondered why a child in the process of learning to walk, although they fall down many times, but yet they get up again and then grab something or do something differently as what they have done before, and then gain that strength and then make that step forward again. ឧទាហរណ៍ចំពោះក្មេងកូនក្មេងទូចដែលអត់ទាន់ចេះដើរអ្នកទាំងអស់គ្នាមានបានធ្លាប់គិតដល់ចំណុចហ្នឹងអត់មុនដំបូងនៅពេលដែលគាត់អត់ទាន់ចេះដើរគាត់ចាប់ដើមរៀនដើរហើយគាត់ចាប់ដើមមានន័យថាអត់ទាន់ចេះដើរដួលអញ្ចឹងប៉ុន្តែគាត់អត់បោះបង់ហើយគាត់រកវិធីសាស្ត្រមិនមានន័យថាអត់ងាយបោះបង់ចោលដោយងាយទេទោះអត់ចេះដើរប៉ុន្តែគាត់គិតរកវិធីសាស្ត្របែបម៉េចក្នុងការដើរម្ដងទៀតក្នុងការចាប់ផ្ដើមម្ដងទៀត Yeah, so the secret I think is pretty simple, is that for them because they didn't have the ability to analyze, like to think what is possible, what is not possible, but for them at that age they have this something inside of them which is stored inside their subconscious that they want to be able to walk. ក្នុងកំឡុងពេលអាយុបែបហ្នឹងអាយុវ័យក្មេងបែបហ្នឹងអត់ទាន់ចេះដើរបែបហ្នឹងអញ្ចឹងនៅពេលកំឡុងពេលហ្នឹងគឺគាត់មិនទាន់មានសមត្ថភាពក្នុងការគិតឬក៏វិភាគអញ្ចឹងការសមត្ថភាពនៃការគិតរបស់គាត់មិនទាន់ចេះបែងចែកថាមួយណាអាចទៅរួចមួយណាមិនអាចទៅរួចទេប៉ុន្តែគឺមានន័យថាចំណុចសម្ងាត់នោះគឺងាយមែនតើគឺមានអ្វីមួយដែលនៅក្នុងអនុសម្បញ្ញៈរបស់គាត់បានប្រាប់គាត់ថាទោះយ៉ាងម៉េចក៏ដោយគឺគាត់ត្រូវតែរៀនចេះដើរឲ្យបាន Yeah, so for them what they did is that they just I'm sure when they fall it hurts them, right? It hurts them, they cry, but then the thing is after they cry they rub a few times where it hurts, and then after that they get up again and do it again. អញ្ចឹងពេលហ្នឹងអ្នកទាំងអស់គ្នាប្រកាសជាដឹងច្បាស់ហើយថាកំឡុងពេលដែលកូនក្មេងចេះដើរដំបូងច្បាស់ជាដួលអញ្ចឹងនៅពេលដែលគាត់អត់ទាន់ចេះដើរគាត់ដួលប៉ុន្តែបន្ទាប់ពីគាត់ដួលហើយគាត់ងើបឡើងមានន័យថាគាត់បោះដៃបោះជើងបន្តិចហើយគាត់ដើរបន្តដំណើរដើរទៅមុខម្ដងទៀតដោយអត់បោះបង់ចាស់ So if we use this principle in life, and for us who are maybe struggling now, or you're going through some kind of challenges or some kind of hardship, and then you start to be discouraged, start to think that success is not for me, success is hard, or maybe I do not have that enough ability. អញ្ចឹងចំពោះបងប្អូនណាដែលគាត់គិតថាឥឡូវហ្នឹងគាត់កំពុងតែជួបស្ថានភាពដូចជាពិបាកមានន័យថាកំពុងតែជួបដែលស្ថានភាពដែលតឹងតែងពិបាកឬក៏ជួបស្ថានភាពដែល challenge ជាមួយខ្លួនឯងហើយធ្លាប់គិតថាជោគជ័យមិនមែនសម្រាប់ខ្ញុំឬក៏ជោគជ័យវាពិបាកខ្លាំងណាស់នោះគឺ
Yeah, so therefore, this is when then people start to build that kind of unconsciously, they build the kind of discourage them from taking action in life, from doing more, or worse still, from achieving the desirable life that they want. អញ្ចឹងហើយទៅជាមូលហេតុដែលធ្វើឲ្យគាត់គេហៅថាក្នុងភាសាខ្មែរយើងមានន័យចង់បានន័យថាទៅធ្វើឲ្យគាត់អត់បានគិតមានន័យថាគិតអត់យល់គិតអត់ឃើញអត់បានគិតឬក៏ភ្លេចនៅអ្វីដែលខ្លួនឯងចង់បានអ្វីដែលជាចំណង់ខ្លួនឯងដែលភាពនៃសម្រេចគោលដៅរបស់ខ្លួនឯងដែលធ្វើឲ្យខ្លួនឯងអត់បានចាប់អារម្មណ៍វាទៅដល់អត់បានគិតដល់ Yeah, so if you are one of them who is right now struggling in this kind of situation, like struggling in between whether you can achieve your goal or not, or that you are just not going to make it, and then you want to learn something new and to overcome this, I hope that in this video there are some points for you to learn and to take action, and therefore to do something differently this year and to achieve new heights and new success. អញ្ចឹងបើសិនជាបងគឺជាមានន័យថាដោយពួកគាត់ដោយពួកអ្វីដោយអ្វីដែលគាត់បានរៀបរាប់អំបញ្ញមិញហ្នឹងអញ្ចឹងជាមនុស្សម្នាក់ដែលមួយក្នុងចំណោមពួកគាត់ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាចាប់ផ្ដើមត្រឡប់មកវិញមករៀនមកមើលនៅវីដេអូនេះវិញហើយរៀនអំពីរបៀបថាតើធ្វើម៉េចដើម្បីជៀសផុតពីការគិតបែបនោះតើរៀនថាធ្វើបែបម៉េចដើម្បីឲ្យយើងសម្រេចនៃគោលដៅរបស់ខ្លួនឯងដែលខ្លួនឯងបានសម្រេចបានគិតកាលពីឆ្នាំចាស់ឬក៏វិធីសាស្ត្រធ្វើម៉េចដើម្បីឲ្យទៅដល់និយាយបានភាសាងាយថាទៅដល់គោលដៅងាយ So first thing that you need to do is to sort of like let yourself reset from when and to remember a time like when you are that child, that little boy or that little girl who were learning to walk. Okay, អញ្ចឹងចំណុចទី1គឺគេហៅថា reset មានន័យថាការចាប់ផ្ដើមកំណត់ខ្លួនឯងឡើងវិញមានន័យថាកំណត់ខ្លួនឯងឡើងវិញមានន័យថាឧទាហរណ៍គិតទៅដល់ចំណុចការពីខ្លួនឯងនៅជាក្មេងប្រុសទូចនៅមានន័យថាក្មេងទូចខ្លួនឯងជាក្មេងប្រុសទូចឬក្មេងស្រីទូចកាលពីមុនហ្នឹងអញ្ចឹងត្រូវគិតដល់ចំណុចថាពីដំបូងខ្លួនឯងរៀនដើរតាមរបៀបម៉េច Yeah, and for me I think that I personally think one of the advantages, we know that COVID has been a lot of disadvantages, but one of the advantages that COVID offers is that because during this time if your work is affected or your business is affected, so take this opportunity to dig deeper in yourself and to reset whichever part that you need to reset, so that then when you have learned to be strong and stand up and walking and running again, so and then the economy is recovering, and then there is a time that you will excel too. អញ្ចឹងមានន័យថាក្នុងកំឡុងពេលនេះអ្វីដែលគាត់គិតអ្វីដែលជាគំនិតការយល់ឃើញរបស់គាត់គឺគាត់ចង់មានន័យថាក្នុងកំឡុងពេល COVID time នេះមានន័យថាក្នុងកំឡុងពេលស្ថានភាព COVID បែបនេះគឺវាពិតប្រាកដដែរនៅមានន័យថាយើងមើលឃើញផលប៉ះពាល់ច្រើនគុណវិបត្តិច្រើនប៉ុន្តែគុណសម្បត្តិដែលនៅក្នុងនឹងនៅក្នុង COVID ក្នុងស្ថានភាព COVID នឹងដូចគ្នាគឺជាពេលវេលាមួយដែលស័ក្តិសមសម្រាប់ខ្លួនឯងក្នុងការមើលមកកាន់ខ្លួនឯងឆ្លុះបញ្ចាំងចំពោះខ្លួនឯងវិញមានន័យថាឲ្យមើលឲ្យស៊ីជម្រៅជាមួយខ្លួនឯងថាតើខ្លួនឯងត្រូវផ្លាស់ប្ដូរខ្លួនឯងបែបណាផ្លាស់ប្ដូរការគិតឬក៏សកម្មភាពនៃខ្លួនឯងបែបណាបន្ទាប់មកនៅពេលដែលយើងចាប់ផ្ដើមមើលខ្លួនឯងហើយនៅពេលដែលស្ថានភាពមានន័យថាអាចកែប្រែឬក៏ស្ថានភាពបានប្រសើរឡើងវិញពេលនោះហើយយើងចាប់ផ្ដើមបញ្ចេញសមត្ថភាពនៅបញ្ចេញខ្លួនឯងទៅឲ្យចំឱកាសចាំមានន័យថាឱកាសមកដល់យើង ready អញ្ចឹងណា Because a lot of times when people fail in doing what they do, or
when people fail to achieve what they want to achieve, a lot of the times it's not because their lack of ability or their lack of knowledge, but 80% of the times or more, people fail because of they give themselves an excuse. Like for instance, COVID, economy is bad, everyone is not doing good, or this product is not good, or this company is not good, or that leader is not good. A lot of these kind of things that you are not looking in yourself but pointing out to the external factors, and this is where then failures would always be with you. If you are constantly you are someone who is constantly giving yourself these kind of excuses. អញ្ចឹងនិយាយមកឲ្យយល់នៅក្នុងភាសាខ្មែរយើងគឺមានន័យថាជាធម្មតានៅពេលដែលមនុស្សម្នាក់ចាប់ដើមធ្វើអីមួយហើយបរាជ័យអញ្ចឹងចំណុចទី1ដែលគាត់ចាប់ដើមមើលគឺគាត់អត់ទាន់មើលខ្លួនឯងទេគាត់តែងតែចង្អុលទៅកាន់ចង់មានន័យថាមើលសម្លឹងមើលទៅលើបរិបទខាងក្រៅជាធម្មតាប្រហែលជាង 80% ឬក៏អាចច្រើនជាងនេះគាត់តែងតែគិតថាខ្ញុំបរាជ័យឬក៏ខ្ញុំធ្វើអីមិនបានសម្រេចមួយហ្នឹងគឺជាធម្មតាដោយសារតែស្ថានភាពដោយសារតែស្ថានភាពដោយសារតែពេលហ្នឹងគឺ COVID ដោយសារតែ leader របស់ខ្ញុំដោយសារតែមេរបស់ខ្ញុំថ្នាក់ដឹកនាំរបស់ខ្ញុំដោយសារអ្នកនេះដោយសារអ្នកនោះជាធម្មតាគឺគាត់តែងតែមើលទៅក្នុងស្ថានភាពខាងក្រៅគឺគាត់អត់បានមើលទៅខ្លួនឯងគាត់អត់បានកត់សម្គាល់ខ្លួនឯងថាតើមូលហេតុអីបានខ្លួនឯងធ្វើអត់ជោគជ័យនេះហើយទៅជាបណ្ដាទៅជាកត្តាដែលធ្វើឲ្យមនុស្សតែងតែចង់មានន័យថាពេលដែលបរាជ័យគឺបរាជ័យនៅតែជាមួយគាត់រហូតដែរអត់ដែលបានធ្វើអីបានសម្រេចតាមចិត្តគាត់មួយ Yeah, so for this period of time, let's get all of these excuses out of yourself. You need to be aware of what are the excuses, whatever it may be. Take this period of time to get rid of all these excuses and then to go back to when you were the child. When you were the child who learned to walk and never give up. Even when you fall, you get up again, you grab something, make yourself strong again, stand, and then make that steps move forward again. អញ្ចឹងខ្ញុំសម្រាយក្នុងន័យងាយយល់អញ្ចឹងមានន័យថាកំឡុងពេលនេះអញ្ចឹងអ្វីដែលអ្នកត្រូវធ្វើគឺឆ្លៀតឱកាសពេលហ្នឹងកំឡុងពេលហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវតែដកចេញនៅរាល់មានន័យថាលេសអ្វីដែលខ្លួនឯងមានដកចេញនៅលេសដែលខ្លួនឯងមានដកចេញនៅភាពពន្យាពេលឬក៏អ្វីដែលខ្លួនឯងធ្លាប់មានពីមុនមកដកចេញដកលេសហ្នឹងចេញឲ្យអស់បន្ទាប់មកទៀតចាប់ផ្ដើមគិតនៅគិតទៅការពីពេលមុនការពីក្មេងនៅពេលដែលខ្លួនយើងគឺជាកុមារគឺជាកូនក្មេងទូចហើយចាប់ផ្ដើមរៀនដើរចាប់ផ្ដើមបោះជំហានរៀនដើរពីមួយជំហានទៅមួយជំហានហើយមិនបោះបង់មានន័យថាទុកដួលយ៉ាងណាក៏អាចងើបឡើងវិញ Because this is the most fundamental and most basic present that you can give to yourself. ព្រោះថានេះហើយគឺជាគ្រឹះគឺជាកូដគឺមានន័យថាគ្រឹះដំបូងដែលអ្នកគួរតែផ្ដល់ឲ្យខ្លួនឯង Yeah, because a lot of the times when you're on your birthday or on Valentine's Day, you're always expecting a present, or even sometimes when you go to the pagoda or you go to the church or you go to the mosque to pray, you always pray to Lok Priya to give me this, to give me that, to always ask for present. But I think while people would give you present, or even God would give you present like a healthy body, a mind to think, but what is the present that you are giving yourself? So I think to get rid of all these excuses, stand in your power again, and to take action and never be afraid to fail is the most fundamental and the basic present you can give to yourself. អញ្ចឹងកន្លែងហ្នឹងគឺគាត់ចង់បានន័យថាជាធម្មតាឧទាហរណ៍ថានៅពេលដែលខ្លួនឯងខូបកំណើតឬក៏ថ្ងៃបុណ្យនៃក្តីស្រឡាញ់ឬក៏ថ្ងៃកម្មវិធីអីផ្សេងៗក៏ដោយអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាតែងតែរំពឹងថានឹងមានអ្នកណាម្នាក់មកឲ្យកាដូយើងឬក៏មានអ្នកណាម្នាក់មក
ទៅសេពាក្យជូនពរឬក៏អីចឹងប្រៀបបានដូចទៅជាមនុស្សមួយចំនួនដូចជាគាត់មិនថាអ្នកណាក៏ដោយដូចថាពេលខ្លះគាត់ទៅវត្តឬក៏ទៅព្រះវិហារគាត់ទៅបន់ស្រន់ដើម្បីសុំសេចក្តីសុខពីព្រះពីអីចឹងមកអញ្ចឹងក្រៅពីការសុំក្រៅពីការរំពឹងទុកនៅអ្វីដែលអ្នកដទៃនឹងឲ្យនៅអ្វីដែលខ្លួនឯងចង់បានពីគេងាកមកមើលថាតើអ្វីដែលខ្លួនឯងអាចឲ្យខ្លួនឯងងាកមកមើលខ្លួនឯងហើយឈរនៅលើគោលចំហរបស់ខ្លួនឈរនៅលើអំណាចខ្លួនឯងធម៌ពលដែលខ្លួនឯងមានហើយចាប់ផ្ដើមឲ្យនៅអ្វីដែលខ្លួនឯងចង់បានគឺមានន័យថាខ្លួនឯងជាអ្នកឲ្យខ្លួនឯងឲ្យនៅអ្វីដែលខ្លួនឯងចង់បាននេះហើយគឺជាគ្រឹះគឺជាគោលដែលសំខាន់ដែលខ្លួនឯងត្រូវតែមានក្រៅពីការរំពឹងទុកកាដូឬក៏ការផ្ដល់ឲ្យពីអ្នកដទៃ Yeah, so in this present, when you have already gotten rid of all these excuses, then when you step back in your power, you have to give an affirmation to yourself, I am. អញ្ចឹងបន្ទាប់ពីការឲ្យកាដូខ្លួនឯងហើយអ្នកទាំងអស់គ្នាត្រូវតែងាកមកមើលខ្លួនឯងហើយត្រូវនិយាយមកកាន់ខ្លួនឯងថាគឺជាខ្ញុំមានន័យថាគឺជាខ្ញុំជាអ្នកឲ្យខ្លួនឯង Yeah, and then from the word I am and the words followed by it need to be something that you strongly believe in yourself that you are capable. អញ្ចឹងអ្វីដែលសំខាន់កន្លែងហ្នឹងខ្ញុំចង់បកស្រាយម្ដងទៀតគឺមានន័យថាពាក្យថា I am ដែលគាត់និយាយកន្លែងហ្នឹងមានន័យថាពាក្យខ្ញុំកន្លែងហ្នឹងអញ្ចឹងនៅពេលដែលយើងចង់បានកាដូឬក៏យើងចង់បានអ្វីឲ្យទៅខ្លួនឯងនៅពេលដែលយើងនិយាយមកកាន់ខ្លួនឯងពាក្យថាខ្ញុំនឹងធ្វើអីមួយអញ្ចឹងមានន័យថាពាក្យដែលបន្តក្រោយទៀតអ្នកនរគ្នាត្រូវប្រកាសចិត្តថាវាមានន័យគ្រប់គ្រាន់គឺវាមានន័យថាវាមានឥទ្ធិពលគ្រប់គ្រាន់ក្នុងការដែលយើងជឿជាក់ថាយើងនឹងទទួលបានឧទាហរណ៍ថាខ្ញុំនឹងបានអីខ្ញុំនឹងទទួលបានអីមួយអីចឹងណា Yeah, for instance, I am able to be successful. អញ្ចឹងឧទាហរណ៍ពាក្យដែលគាត់និយាយមិញ I am be able to be successful ហ្នឹងគឺយើងអាចនិយាយបានថាខ្ញុំអាចជោគជ័យបានឬក៏ខ្ញុំនឹងជោគជ័យ Yeah, and or something like I am able to do something different. ខ្ញុំនឹងអាចធ្វើសកម្មភាពដែលខុសប្លែកពីអ្នកដទៃបាន Yeah, or I am confident. When you are down, you have to tell yourself that you are confident so that you get up again. ឬក៏ពាក្យថាខ្ញុំមានគោលចំហច្បាស់លាស់ខ្ញុំមានភាពជឿជាក់លើខ្លួនឯងអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាមានអារម្មណ៍ថា down ឬក៏មានអារម្មណ៍ថាបាក់ទឹកចិត្តឬក៏មានអារម្មណ៍ថាអីមួយអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រាប់ខ្លួនឯងតាមរយៈថាខ្ញុំមានភាពជឿជាក់លើខ្លួនឯងដើម្បីលើកទឹកចិត្តខ្លួនឯងឡើងមកវិញ Yeah, and whenever you feel like giving up, at the stage of almost giving up, you have to give yourself an affirmation that I am strong enough and then to proceed. អញ្ចឹងនៅពេលដែលខ្លួនឯងឬក៏អ្នកទាំងអស់គ្នាធ្វើការអីមួយហើយរីបនឹងបោះបង់អញ្ចឹងចិត្តនឹងបោះបង់នៅក្នុងកំឡុងពេលគណៈពេលដែលអាចនឹងបោះបង់អ្នកទាំងអស់គ្នាអាចប្រាប់ខ្លួនឯងថាខ្ញុំមានភាពខ្លាំងគ្រប់គ្រាន់អញ្ចឹងមានន័យថាគាត់និយាយមិញI am strong enough បើសិនជាខ្មែរយើងអាចនិយាយពាក្យថាខ្ញុំអាចធ្វើបានអីចឹងមក And when you feel like you are not getting anything, you are not receiving anything, and you feel like this world is deserting you, immediately snap from that habit and then turn into I am worthy. អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាមានអារម្មណ៍ថាអ្នកទាំងអស់គ្នាអត់មានខ្ញុំនិយាយភាសាមួយឲ្យយល់មានន័យថាអ្នកទាំងអស់គ្នាគិតមកលើខ្លួនឯងកំពុងតែមានអារម្មណ៍ថាទោះពិភពលោកហ្នឹងវាអត់មានសារៈប្រយោជន៍សម្រាប់ខ្លួនឯងឬក៏ខ្លួនឯងធ្វើអីអត់ទាន់បានសម្រេចអីមួយអញ្ចឹងចាប់ផ្ដើមផ្លាស់ប្ដូរខ្លួនឯងចាប់ផ្ដើម snap ខ្លួនឯងមួយមកហើយនិយាយប្រាប់ខ្លួនឯងថាខ្ញុំមានតម្លៃខ្ញុំមានសារៈប្រយោជន៍សម្រាប់ខ្លួនឯង Yeah, this is a very sound like a simple method, but then this is also one of the most powerful methods that is offered by NLP, where you snap yourself from your usual habit. In NLP we call it interrupt. You interrupt that habit and immediately replace with a new habit that you would like to be, and that is how then can help you to proceed further.
អញ្ចឹងអ្វីដែលសំខាន់នោះគឺមានន័យថានៅក្នុងភាសា NLP គេហៅថាការធ្វើបែបនេះមានន័យថាការកាត់មានន័យថាបើសិនជាអ្នកមានទម្លាប់នៃការគិតខ្លួនឯងដែលអវិជ្ជមានឬក៏ការគិតខ្លួនឯងធ្វើឲ្យខ្លួនឯងអត់មានកម្លាំងអត់មានអីអញ្ចឹងវាស្ដាប់មើលទៅហាក់ដូចជាធម្មតាឯងប៉ុន្តែវាគឺមានអត្ថប្រយោជន៍មែនតើវាគឺសំខាន់មែនតើដូចដែលគាត់និយាយបានមកអញ្ចឹងមានន័យថាការធ្វើបែបនេះគឺនៅក្នុងភាសា NLP គេហៅថាការកាត់អញ្ចឹងមានន័យថាការកាត់ចង្វាក់ឬក៏ការមកបង្អាក់អីចឹងណានៅពេលដែលយើងកំពុងតែគិតទៅលើផ្លូវអត់ល្អឬក៏ផ្លូវអវិជ្ជមានយើងចាប់ផ្ដើមធ្វើអញ្ចឹងមកមានន័យថាយើងកាត់ផ្ដាច់ហើយយើងផ្លាស់ប្ដូរខ្លួនឯងទៅលើគិតនៅអ្វីដែលថ្មីផ្លាស់ប្ដូរនៃទម្លាប់អាការគិតបែបហ្នឹងមកគិតអ្វីដែលល្អគិតនៅអ្វីដែលខ្លួនឯងអាចធ្វើបានអាចទៅរួច And this method doesn't take a long time to do. It only takes a few minutes. For instance, certain things that you think you are done with, you really want to say goodbye to this, you are enough of that negativity in you that's holding you back, you want to say goodbye to it and then turn it into a positive I am. That's all you need to do. ហើយចង់មានន័យថាយើងអាចហៅវាថាជារូបមន្តក៏ថាបានដែរយើងអាចហៅវាថាការធ្វើបែបនេះគឺវាងាយឯងវាអត់ចំណាយពេលយូរឯងមានន័យថានៅពេលដែលខ្លួនឯងមានអារម្មណ៍ថាហត់មានអារម្មណ៍ថាបានហើយអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើវាមកចាប់ផ្ដើមធ្វើអារូបមន្តបែបហ្នឹងមានន័យថានៅពេលដែលយើងមានអាรมណ៍ថាចាប់ផ្ដើមចង់បញ្ចប់វាចង់បោះអ្វីការគិតនេះមកយើងចាប់ផ្ដើមធ្វើវាទៅគឺយើងលែងមានអារម្មណ៍ហ្នឹងកាត់ឡើងទៀតហើយ And also, I noticed that through my years of training and coaching, I noticed that many people, when they learn, they do not take action immediately. So because of that, then I'm going to just allow you for about a minute, or if you need more time when you're watching this video replay, you can pause it for a while and then write 5, not too many, because too many you will not be able to remember. Just 5 new I am, the new you that you would like to be. Do it now. អញ្ចឹងចំពោះគាត់មានន័យថាតាំងពីគាត់បានធ្លាប់បានបង្រៀនគេហៅថាបង្ហាត់បង្រៀនមកឬក៏គាត់ធ្លាប់បានខូចគេមកជាធម្មតានៅពេលដែលគាត់បង្រៀនទៅមនុស្សជាច្រើនគឺអត់ធ្វើសកម្មភាពភ្លាមទេអញ្ចឹងឥឡូវនេះគាត់នឹងឲ្យពេលអ្នកទាំងអស់គ្នា1នាទីអញ្ចឹងមានន័យថាបើសិនជាអ្នកទាំងអស់គ្នាកំពុងតែមើលវីដេអូនេះនៅពេលដែលមើលចប់អញ្ចឹងអ្នកទាំងអស់គ្នាអាចមើលឡើងវិញនៅចំណុចហ្នឹងចំណុចកន្លែងហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាpost វាសិនទៅអ្នកទាំងអស់គ្នា scope វាសិនទៅបន្ទាប់មកអ្នកទាំងអស់គ្នាចាប់ដើមធ្វើការសរសេរនៃ5 I am មានន័យថាគាត់ឲ្យយើងសរសេរពី5ចំណុចនៅអ្វីដែលខ្លួនឯងថ្មីដែលគិតថាថ្មីសម្រាប់ខ្លួនឯងអញ្ចឹងមានន័យថាខ្ញុំឧទាហរណ៍ដែរដូចគាត់និយាយមិញអញ្ចឹងខ្ញុំល្អគ្រប់គ្រាន់ខ្ញុំមានគុណតម្លៃខ្ញុំអីអញ្ចឹងមកគឺ5ចំណុចគឺធ្វើបែបហ្នឹង Okay, so I'm going to stop for about a minute for you to write your I am. អញ្ចឹងគាត់នឹងឥឡូវនេះគាត់នឹងឈប់មានន័យថាផ្អាកប្រហែលជា1នាទីដើម្បីអនុញ្ញាតឲ្យអ្នកទាំងអស់គ្នាមានពេលសរសេរអំពីខ្លួនឯង5ចំណុច Okay, we can enjoy our coffee. So many options. One of our students said that he's a magician. I am a magician. That's great. មានគ្នាយើងម្នាក់ក៏ comment ដាក់ឲ្យលោកគ្រូថាខ្ញុំជា magician. Hey, so we come back to the class, and when you are not finished, you can do it later on. But what we encourage you to do is that in the future, when you feel discouraged, when you feel your energy is low, or
the time that you feel like you want to give up, step into this I am, because this I am is going to give you back your power, is going to give you back your own energy, and most of all is going to let you claim your life back instead of you let it drive you to the direction that you do not want it to be. អូខេអញ្ចឹងយើងវិលត្រឡប់មកកាន់ថ្នាក់រៀនរបស់យើងវិញអញ្ចឹងអ្វីដែលគាត់ចង់ប្រាប់ទៅដល់អ្នកទាំងអស់គ្នាគឺនៅពេលណាដែលអ្នកទាំងអស់គ្នាមានអារម្មណ៍ថាអត់ត្រូវបានលើកទឹកចិត្តឬក៏បាក់ទឹកចិត្តធ្លាក់ទឹកចិត្តឬក៏នៅពេលដែលណាដែលខ្លួនឯងមានអារម្មណ៍ថាចង់បោះបង់ក្នុងការធ្វើអីមួយពេលនោះហើយអ្នកទាំងអស់គ្នានឹងមើលការសរសេរ I am ខ្លួនឯងហ្នឹងអ្វីដែលខ្លួនឯងសរសេរបានហ្នឹងហើយអ្នកទាំងអស់គ្នាត្រូវមើលទៅលើអ្វីដែលខ្លួនឯងបានសរសេរហើយត្រូវឈរលើកចំហខ្លួនឯងឈរទៅលើអ្វីដែលខ្លួនឯងនិយាយថា I am ទាំងប្រមាណហ្នឹងបន្ទាប់មកទៀតកុំបណ្ដោយឲ្យចង់មានន័យថាបន្ទាប់ពីយើងឈរទៅលើគោលចំហអស់ហ្នឹងហើយដែលយើងនិយាយមកកាន់ខ្លួនឯងថា I am អីទាំងប្រមាណមិញហ្នឹងណាអញ្ចឹងដើម្បីប្រឈប់បង្អាក់ដំណើរការគិតចង់មានន័យថាលេសឬក៏ការមិនធ្វើសកម្មភាពណាមួយឬក៏ការបាក់ទឹកចិត្តណាមួយឬក៏ការគិតគេហៅថាបែកឆ្វេងណាមួយដែលនាំឲ្យយើងទៅផ្លូវខុសនៅផ្លូវដែលយើងមិនចង់ទៅហ្នឹងណាអញ្ចឹងគឺយើងត្រូវឈរលើគោលចំហឈរលើពាក្យដែលយើងបាននិយាយថា I am ប្រមាណហ្នឹងទៅមកយើងនឹងឈរលើធម៌ពលហ្នឹងហើយយើងដើរផ្លូវត្រូវ Another thing that keep letting people start or do not get the success that they want, and this thing is called overthinking. អញ្ចឹងមានរបស់មួយដែលប្រឈប់សកម្មភាពរបស់មនុស្សក្នុងការធ្វើសកម្មភាពអីមួយឬក៏ក្នុងការសម្រេចនៃកិច្ចការអីមួយគឺរបស់ហ្នឹងគឺគេហៅថាគិតជ្រុលមានន័យថាគិតច្រើនឬពាក្យភាសាអង់គ្លេសគេហៅថា overthinking. So for who of you who is watching right now and you have a habit of overthinking, maybe this method would help you a lot. អញ្ចឹងចំពោះបងដែលកំពុងតែមើលវីដេអូនេះដូចគ្នាអញ្ចឹងចំពោះបងឬក៏អូនដែលកំពុងមើលវីដេអូនេះអញ្ចឹងចំពោះបុគ្គលណាដែលមានទម្លាប់គិតច្រើនជ្រុលអញ្ចឹងវិធីសាស្ត្របែបនេះឬក៏រូបមន្តបែបនេះអាចជួយអ្នកទាំងអស់គ្នាបានដូចគ្នា Right, the thing is thinking is great because thinking then would let you use your creativity more and to do more in your work. But overthinking, a lot of the times when you overthink, it tends to give you a lot of fear. អញ្ចឹងការគិតគឺល្អជំនាញន័យថាមនុស្សយើងមានការគិតគឺល្អគិតច្រើនគឺធ្វើឲ្យយើងបណ្ដោះគំនិតឬក៏គេហៅស្មារតីនៃការច្នៃប្រឌិតខ្ពស់ប៉ុន្តែការគិតច្រើនជ្រុលដែលគេឲ្យឈ្មោះថា overthinking ហ្នឹងគឺវាជាផ្នែកមួយដែលធ្វើឲ្យយើងនឹងបង្កើតនៃភាពភ័យខ្លាចរបស់ខ្លួនឯងកាន់តែច្រើន So a lot of the times my students would chat to me on Messenger or even sometimes when we meet and talk they would say to me teacher every time when I attend your seminar, I get a lot of energy, I get a lot of power, I get a lot of ideas. But after 1 week, I attend your seminar, my energy lost, my focus lost. Why, teacher? អញ្ចឹងមានកូនសិស្សគាត់ឆាតមកសួរគាត់ថាជាធម្មតាឆាតនៅតាម Messenger ឬក៏ពេលដែលជួបគាត់ផ្ទាល់ហ្នឹងតែងតែនិយាយប្រាប់គាត់ថាចេះលោកគ្រូជាធម្មតានៅពេលដែលខ្ញុំចូលរួមរៀនសិក្ខាសាលារបស់លោកគ្រូនឹងឬក៏ខ្ញុំបានទៅចែកជាមួយលោកគ្រូខ្ញុំបានរៀនពីអ្វីដែលលោកគ្រូចែករំលែកឬក៏បង្រៀនហ្នឹងនៅពេលដែលកំឡុងពេលរៀនឬក៏រៀនហើយហ្នឹងគឺខ្ញុំតែងតែមានអារម្មណ៍ថាគេហៅថាស្រឡះក្នុងខ្លួនណាដែលភាសាខ្មែរយើងមានន័យថាមានកម្លាំងកំហែងមានការគិតខ្ពស់មានអីចឹងមកដូចស្រឡះភាសាខ្មែរយើងនិយាយងាយយល់ប៉ុន្តែបន្ទាប់ពីរៀនមួយអាទិត្យក្រោយបន្ទាប់ពីមួយអាទិត្យពីថ្ងៃរៀននឹងមកមួយអាទិត្យក្រោយមកអញ្ចឹងអាភាពស្រឡះរបស់ខ្ញុំភាពច្បាស់របស់ខ្ញុំអាភាពគំនិតដែលខ្ញុំទទួលបានច្រើនហ្នឹងឬក៏គេហៅមួយទៀតថាកម្លាំងឬក៏ energy របស់ខ្ញុំដែលមានកំឡុងពេលរៀនហ្នឹងគឺបាត់អត់ដឹងថាមូលហេតុអីអញ្ចឹងគាត់សួរទៅវិញថាមូលហេតុអីទៅលោកគ្រូ
Yeah, so well, there are many different ways that people lose their energy, but the very common ones would be who are the people you are surrounded with. If there is a lot of negativity around you and they affected you, so that's where most of your energy will be lost. អញ្ចឹងនិយាយទៅវិធីចង់មានន័យថាមូលហេតុហ្នឹងគឺវាមានច្រើនប៉ុន្តែមូលហេតុតែមួយដែលជាធម្មតាមនុស្សភាគច្រើនតែងតែជួបហ្នឹងគឺទៅលើបញ្ហាមនុស្សដែលគាត់នៅជាមួយជុំវិញរាល់ថ្ងៃមានន័យថាគេហៅថា people surround you មានថាមនុស្សដែលនៅជុំវិញខ្លួនយើងរាល់ថ្ងៃហ្នឹងអញ្ចឹងបើសិនជាយើងនៅក្នុងបណ្ដុំមនុស្សដែលគាត់ចូលចិត្តគិតអវិជ្ជមានច្រើនជាអត់ផុតពីយើង energy របស់យើងទៅតាមហ្នឹងឯងអញ្ចឹងយើងឆ្លងពីការគិតអវិជ្ជមានហ្នឹងពីគាត់ច្រើន Yeah, so well, how other people think and what they want to say is something that is not within your control. អញ្ចឹងអ្វីដែលមនុស្សភាគច្រើនគិតគាត់គិតថាអញ្ចឹងហើយគាត់តែងតែនិយាយបែបហ្នឹងគឺថាជារឿងធម្មតាវាជារបស់ដែលយើងគ្រប់គ្រងវាអត់បាន Yeah, because for people who are not success oriented or they are not goal oriented, when you share a vision with them, when you share a plan with them, you first share it with full excitement, but when you get their comment like, oh, success is not so easy, oh, it's not true, or maybe they will say, oh, this trainer, this is just his strategy of selling or whatever, yeah, it's not that simple. Okay, and then when you are not strong enough, your mental state is not strong enough, that is where then you are affected by their words, and then you start to think on their points where it would make you fail. Instead of you focus on the positivity, like how you can make it successful. Okay, អញ្ចឹងចំណុចហ្នឹងគឺគាត់ចង់បានន័យថាឧទាហរណ៍ថានៅពេលដែលអ្នកនិយាយទៅកាន់មនុស្សមួយអញ្ចឹងមានន័យថាគាត់មិនមែនជាប្រភេទមនុស្សដែលគេហៅថាជាប្រភេទដែលមនុស្សចូលចិត្តគិតធំឬក៏គិតយកជ័យឯងខ្ញុំនិយាយក្នុងភាសានឹងចង់ឲ្យឆាប់យល់ណាអញ្ចឹងមានន័យថាគាត់អ្នកគិតធម្មតាអញ្ចឹងនៅពេលដែលអ្នកមានគំនិតច្បាស់លាស់មានន័យថាអ្នកមានគោលដៅអ្នកមានចក្ខុវិស័យឬក៏មានការគិតធំក្នុងការជោគជ័យអញ្ចឹងទៅអ្នកចែករំលែកជាមួយគាត់អ្នកនិយាយជាមួយគាត់នឹងភាពជឿជាក់នឹងភាពសប្បាយរីករាយអ្នកទាំងអស់គ្នាអ្នកនិយាយទៅកាន់គាត់នឹងទាំងមានទំនុកចិត្តខ្លាំងណាអញ្ចឹងនៅពេលដែលអ្នកបន្ទាប់មកទៀតនៅពេលដែលអ្នកឮការឆ្លើយតបមកកាន់ឬក៏ពាក្យសម្ដីរបស់មនុស្សបែបនោះមកកាន់អ្នកវិញដូចជាពាក្យដូចគាត់និយាយមិញថាពេលខ្លះជោគជ័យវាមិនស្រួលទេវាមានអ្វីដូចវាមិនស្រួលដូចអ្វីដូចបងឯងនិយាយអញ្ចឹងឯងអញ្ចឹងណាឬក៏វាមិនអាចទៅរួចទេឬក៏មួយទៀតគាត់អាចនឹងគិតថាអ្វីដែលអ្នកព្យាយាមនិយាយអ្វីដែលអ្នកព្យាយាមចែករំលែកទៅគាត់ហ្នឹងគឺគ្រាន់តែជាសិលវិធីជាវិធីសាស្ត្រក្នុងការចង់លក់អីមួយឲ្យគាត់អញ្ចឹងហើយទើបធ្វើអាទាំងអស់ហ្នឹងហើយទើបធ្វើឲ្យអ្នកខ្លួនឯងហ្នឹងចាប់ផ្ដើមគិតទៅលើចំណុចអ្វីដែលពួកគាត់និយាយអ្វីទៅលើមនុស្សក្នុងនិយាយហើយធ្វើឲ្យយើងចាប់ផ្ដើមបាត់បង់នៅទំនុកចិត្តបាត់បង់នៅអ្វីដែលខ្លួនឯងនិយាយ So how do you deal with situations like this? First of all, I think you do not need to argue with people like that because you can never win someone who is like trying to pull you down. Don't go to that level. Don't deal with them at that level. Do not argue with them. អញ្ចឹងអ្វីដែលគាត់ចង់ចែករំលែកនៅចំណុចនេះគឺគាត់ចង់និយាយថាចំណុចធម្មតាដែលអ្នកគួរចង់មានន័យថាចំណុចមួយដែលអ្នកគួរតែធ្វើគឺអត់ចង់នៅក្នុងស្ថានភាពបែបហ្នឹងស្ថានភាពបែបហ្នឹងអ្នកអត់ចង់ដាច់ទៅឆ្លោះប្រកែកគ្នាជាមួយបុគ្គលបែបហ្នឹងទេមានន័យថាជារឿងងាយទេនិយាយឲ្យងាយយល់ទៅគឺមានន័យថាយើងអត់អាចឈ្នះចាំមានន័យថាឆ្លោះគ្នាអីមួយអញ្ចឹងយើងអត់អាចឈ្នះជាមួយនឹងបុគ្គលដែលចាំតែទាញយើងចុះក្រោមទេទាញយើងធ្លាក់អណ្ដូងទេនិយាយអញ្ចឹងណាអញ្ចឹងក្នុងស្ថានភាពបែបហ្នឹងយើងអត់ចាំបាច់ទៅឆ្លោះប្រកែកអីមួយគាត់ច្រើនទេ Yeah, because that's normally how a loser would think.
and then when a loser think like that, they do not have a success, they do not have a great direction in their own life, and all they do is just to look for the evidence that things would fail. They have never had an idea in life that how to make success out of a difficult times. They never have that kind of thinking. អញ្ចឹងការគិតបែបនេះគឺការគិតសម្រាប់ជាធម្មតាជាបុគ្គលដែលបរាជ័យគាត់តែងតែគិតបែបហ្នឹងជាធម្មតាគឺគាត់តែងតែរកមើលនៃគេហៅថាផុសតាងឬក៏រកមើលនៃសំអាងអីមួយដែលគាត់អត់ដឹងខ្លួនទេតែតែនៅពេលដែលគាត់និយាយអញ្ចឹងឬក៏គាត់ធ្វើសកម្មភាពអញ្ចឹងខ្ញុំនិយាយឲ្យងាយយល់ក្នុងភាសាយើងគឺមានន័យថានៅពេលដែលបុគ្គលចាប់ដើមធ្វើអញ្ចឹងឬក៏គាត់គិតអញ្ចឹងគាត់តែងតែរកអីមួយដើម្បីមកនិយាយដើម្បីមកការពារគាំពៀននៅសម្ដីដែលគាត់និយាយអញ្ចឹងអាទាំងអស់នេះហ្នឹងគឺជាសកម្មភាពនៃបុគ្គលបរាជ័យអញ្ចឹងគឺគាត់អត់មានគំនិតណាដែលគាត់ដែលធ្វើឲ្យគាត់គិតថានៅក្នុងស្ថានភាពពិបាកបែបនេះនៅក្នុងស្ថានភាពបែបនេះតើខ្ញុំគួរតែធ្វើម៉េចដើម្បីចាក់ចេញពីស្ថានភាពដែលយ៉ាប់យ៉ឺនបែបនេះនឹងធ្វើឲ្យខ្លួនឯងជោគជ័យឬធ្វើឲ្យខ្លួនឯងសម្រេចនៃគោលដៅអីមួយគឺគាត់អត់មានទេ Yeah, because I'm sure most of you have heard this. Negative or the losers, negative people or losers, they always have a problem in a solution. អញ្ចឹង always អញ្ចឹងគាត់ជឿថាអ្នកទាំងអស់គ្នាធ្លាប់បានឮពាក្យមួយម៉ាត់ហ្នឹងហើយមានន័យថាគេហៅថាមនុស្សអវិជ្ជមាននិងមនុស្សដែលបរាជ័យគាត់តែងតែរកពាក្យមួយដែលនិយាយមកខ្លួនឯងតែងតែគិតថាគេនិយាយថាតែងតែមានលេសតែងតែមានសំអាង Yeah, so don't ever argue or even go into a conversations with people like that, because when people like that tell you something and then this thing become a seed in your thoughts, and this is where the overthinking would come and then make you start and make you in action. អញ្ចឹងមានន័យថាទាំងអស់ហ្នឹងហើយទើបមានន័យថាកុំឲ្យអ្នកទាំងអស់គ្នាអាកតាទាំងអស់ហ្នឹងហើយដែលធ្វើឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍ថា overthinking តែគេហៅថាគិតច្រើនជ្រុលអញ្ចឹងកតាទាំងអស់ហ្នឹងបើសិនជាអ្នកទាំងអស់គ្នាគិតច្រើនជ្រុលនឹងបញ្ចប់សកម្មភាពអ្នកទាំងអស់គ្នាកុំឲ្យអ្នកទាំងអស់គ្នាធ្វើសកម្មភាពឬក៏ធ្វើកិច្ចការអីមួយ Yeah, so instead what you do is that this is what most winners would do. The successful people would do is that they usually simplify their thoughts and simplify their action. អញ្ចឹងអ្វីដែលចង់មានន័យថាសកម្មភាពដែលអ្នកជោគជ័យឬក៏អ្នកឈ្នះដែលគេគិតនោះគឺគេតែងតែគិតធម្មតាថាគេតែងតែធ្វើឲ្យគំនិតរបស់គេហ្នឹងធម្មតារបៀបបែបផែននៃការធ្វើរបស់គេហ្នឹងគឺធម្មតាគឺគេមានន័យថាគឺគេរៀបចំផែនការនៃការគិតរៀបចំសកម្មភាពហ្នឹងឲ្យទៅជាស្រួលធ្វើឲ្យវាទៅជាស្រួលវិញអត់ធ្វើឲ្យវាស្មុគស្មាញអត់គិតច្រើនទេ Yeah, don't make it more complicated, because this world is enough of complicated people, so you have to first start with yourself to simplify your thoughts and simplify your actions so that you are not affected by all this drama that's happening outside. អញ្ចឹងមានន័យថាអត់ចាំបាច់ធ្វើឲ្យវាអញ្ញាជាងហ្នឹងទេអញ្ចឹងនៅឥឡូវហ្នឹងមនុស្សច្រើនចង់មានន័យថាមនុស្សដែលធ្វើឲ្យមានភាពសុខស្មាញនឹងច្រើនហើយអញ្ចឹងយើងកុំធ្វើឲ្យវាមានភាពស្មុគស្មាញច្រើនជាងហ្នឹងទៀតអញ្ចឹងយើងចាប់ផ្ដើមអ្នកខ្លួនឯងចាប់ផ្ដើមធ្វើឲ្យការគិតរបស់អ្នកឲ្យទៅជាស្រួលធ្វើសកម្មភាពរបស់អ្នកឲ្យទៅជាស្រួលវិញដើម្បីសម្រេចឬក៏ឈានទៅសម្រេចនៃគោលដៅឬក៏សកម្មភាពដែលអ្នកចង់ធ្វើចង់សម្រេចបាន And remember, all successful people look for solutions. ហើយអ្វីដែលសំខាន់នោះគឺបុគ្គលជោគជ័យគឺតែងតែសម្លឹងមើលទៅលើដំណោះស្រាយដូចគាត់បាននិយាយមកអញ្ចឹងពួក negative ឬក៏ពួកអ្នកបរាជ័យភាគច្រើនគឺគាត់អត់សូវគាត់មានបញ្ហាទៅលើការមើលមានន័យថាគាត់មានបញ្ហាទៅលើគេហៅថាដំណោះស្រាយគាត់អត់សូវមានការច្នៃប្រឌិតគាត់អត់សូវមានគំនិតក្នុងការរកវិធីសាស្ត្រក្នុងការដោះស្រាយទេប៉ុន្តែបុគ្គលជោគជ័យ
គឺគេតែងតែមើលទៅលើវិធីដោះស្រាយ Yeah. So the next thing is more like a kinesthetic by action. Yeah, the first one and the second one is more like on your mindset. The third one is through action. អញ្ចឹងចំណុចទី3នេះគឺភាគច្រើនគឺសំដៅទៅលើសកម្មភាពចំណុចទី2មិញគឺយើងនិយាយសំដៅទៅលើការគិតច្រើន Yeah, because today's topic is on your conscious mind, right? How you consciously think that would affect your action. So this is why the last method today is on action. A lot of the times, whether you are a leader or you are a follower, it works the same because it has to be two-way. So a lot of the times when people start to have a mentality that I am paid to do, if you're an employee, I am paid to do only this kind of work and you do until a certain extent and you stop. Or certain people, oh, I'm afraid of it's difficult and then let other people do it first. You know, that sort of mentality is very wrong and that's where it make you stuck in your position. And then if you are not a leader yet, if you're a follower and you have this kind of mentality, this is where you will never learn to be a great leader and you will never be able to be successful. Because when you always measure, you always calculate what is within your responsibility or let other people do first, that is where you will never be successful in your life. អញ្ចឹងកន្លែងហ្នឹងគឺគាត់ចង់បានន័យថា និយាយឲ្យយល់ងាយយល់នៅក្នុងភាសាយើងមានន័យថាចំណុចទី3នេះគឺគាត់និយាយអំពីទៅលើសកម្មភាពច្រើនដោយសារតែ topic របស់យើងថ្ងៃហ្នឹងយើងនិយាយអំពីថាតើសម្បញ្ញៈរបស់យើងតើបង្អាក់ដំណើរយើងមិនខ្លះអញ្ចឹងឧទាហរណ៍ថាអ្នកគឺជាអ្នកដឹកនាំក៏ដោយជា leader ក៏ដោយនៅក្នុងក្រុមហ៊ុននឹងក៏ដោយឬក៏អ្នកគឺជាគ្រាន់តែជាអ្នក follower ក៏ដោយឬក៏អ្នកគឺជាបុគ្គលិកស៊ីប្រាក់ខែក៏ដោយអញ្ចឹងចោះណាអញ្ចឹងបើសិនជាក្នុងរាល់ថ្ងៃអ្នកមានអារម្មណ៍ថាឬក៏អ្នកគិតថាខ្ញុំបានប្រាក់ខែប៉ុណ្ណឹងអញ្ចឹងខ្ញុំធ្វើតាកិច្ចការរបស់ខ្ញុំឯងខ្ញុំធ្វើតែអ្វីដែលខ្ញុំមានទេអញ្ចឹងឈប់ឬក៏មួយទៀតអ្នកអត់មានន័យថាអត់ហ៊ានធ្វើនៅអ្វីដែលពិបាកមានន័យថានៅក្នុងក្រុមហ៊ុនហ្នឹងបានប្រាក់ខែប៉ុណ្ណឹងអញ្ចឹងអ្វីដែលពិបាកអត់សូវធ្វើអត់សូវខ្វល់ទេអញ្ចឹងធ្វើតែអាណាស្រួលបានហើយចាំធ្វើតែពីក្រោយគេបានហើយអញ្ចឹងនេះហើយគឺជាមូលហេតុដែលធ្វើឲ្យអ្នកមិនអាចជោគជ័យជាមូលហេតុដែលធ្វើឲ្យអ្នកមិនអាចទៅខ្ពស់ជាងនឹងបានអញ្ចឹងណាអញ្ចឹងអ្វីដែលសំខាន់កន្លែងនេះគឺគាត់ចង់សំដៅទៅលើបើសិនជាយើងកត់សម្គាល់ថាខ្លួនឯងទោះឥឡូវយើងមិនទាន់ខ្លាចទៅជា leader ក៏ដោយយើងនៅញ៉ាំប្រាក់ខែគេក៏ដោយបើយើងមានសកម្មភាពបែបហ្នឹងឬយើងមានការគិតបែបហ្នឹងយើងចាប់ផ្ដើមផ្លាស់ប្ដូរវាមកយើងកុំខ្លាចនៅធ្វើអ្វីដែលថ្មីធ្វើអ្វីដែលលើសធ្វើអ្វីដែលច្រើនឬក៏ធ្វើអ្វីដែលពិបាកយើងកុំចាំតែទៅតាមគេប្រាប់ទៅតាមគេធ្វើអញ្ចឹងកាលណាគិតបែបនេះជាចំណុចដែលมันអាចនាំអ្នកទៅកាន់ភាពជោគជ័យនាំអ្នកទៅកាន់ភាពសម្រេចនៃគោលដៅរបស់ខ្លួនឯងបាន Yeah, so whether right now you are a leader or a follower, it doesn't matter. But what we learned today is that if you are already a leader, it would make you a better leader. And if you are a follower now, and if you really use these techniques to improve yourself, you someday will be a leader. Not only that, and you will be a great leader in whatever field that you are doing. អញ្ចឹងសម្រាប់មេរៀននៅថ្ងៃនេះបើសិនជាបងទាំងអស់គ្នាគឺជាថ្នាក់ដឹកនាំហើយមានន័យថាគឺជា leader នៅក្នុងក្រុមហ៊ុននឹងហើយឬក៏បងមិនទាន់ខ្លាចជា leader ក៏ដោយនៅជាអ្នកធ្វើការឲ្យគេក៏ដោយនៅជា follower ក៏ដោយអញ្ចឹងបើសិនជាបងជា leader រួចហើយអញ្ចឹងបន្ទាប់ពីបងរៀននេះហើយបងនឹងខ្លាចទៅជាអ្នកដឹកនាំល្អនៅជាអ្នកគ្រប់គ្រងល្អអញ្ចឹងបើសិនជាបងជាអ្នកដែលមិនទាន់ខ្លាចជា leader បងរៀនអានេះហើយបងរៀនមេរៀននេះហើយបងយកទៅអនុវត្តបងយកទៅផ្លាស់ប្ដូរខ្លួនឯងថ្ងៃណាមួយបងនឹងខ្លាយទៅជា leader នៅក្នុងផ្នែកណាមួយនៃការងាររបស់ខ្លួនឯងនឹងជាមិនខាន Yeah, so in whatever position that you're in now, don't be afraid to do more and don't be afraid to do what is hard. អញ្ចឹងមិនថាបងកំពុងតែធ្វើកិច្ចការអីទេមិនខ្វល់ថាបងកំពុងតែធ្វើអ្វីទេសប្តាហ៍នេះអញ្ចឹង
បងកុំខ្លាចនៅក្នុងការធ្វើអ្វីដែលពិបាកកុំខ្លាចនៅក្នុងការធ្វើអ្វីដែលថ្មីដែលច្រើនជាងនឹង Yeah, because when you do more, when you give more, this is where you get more. អញ្ចឹងគឺវាងាយស្រួលមែនតើដរាបណាបងធ្វើកាន់តែច្រើនបងនឹងទទួលបានច្រើនត្រឡប់មកវិញ Yeah, write this down and make this your principle, one of your principles of success. Write it down. អញ្ចឹងបងចាប់ផ្ដើមទៅសេវាទៅថាវាគឺជាគោលដៅគឺវាគឺជាគោលការណ៍ក្នុងការធ្វើឲ្យបងក្នុងការចាប់ផ្ដើមរបស់បងធ្វើជាគោលការណ៍នៃភាពជោគជ័យរបស់បងអញ្ចឹងបងទៅសេបងកត់ទុកនៅចំណុចមិញនឹងចូលទៅ Alright, I can do more. កត់ថាខ្ញុំអាចធ្វើបានច្រើនជាងនេះ I can give more. ខ្ញុំអាចឲ្យច្រើនជាងនេះ So that I can get more. ទើបជាមូលហេតុធ្វើឲ្យខ្ញុំទទួលបានច្រើនជាងនេះ Alright, don't be afraid to give and to do more and what is hard. អូខេយល់ទេអញ្ចឹងកុំភ័យខ្លាចកុំមានការភ័យខ្លាចក្នុងការធ្វើឲ្យច្រើនជាងនេះធ្វើឲ្យពិបាកជាងនេះចង់មានន័យថាកុំខ្លាចនឹងការធ្វើអ្វីដែលពិបាក Why? That's because whether like if you're a leader at home in household or in an organization or in a teamwork, if you always have a mentality, you have something great to share, you have things that you know need to do and then you do not do and you keep quiet, you do not take the proactive role and then you think that if people don't do this or people don't do that, it will fail. And if you don't do it or you don't share the information, that is where the unspoken words would be. You are waiting for this thing to fail. You are expecting this thing to fail. And when it fails, and then maybe somewhere you think, I thought so because you guys didn't do this, didn't do that. But you are the one that keep quiet and don't do it. Why wait until that moment? អូខេអញ្ចឹងកន្លែងនេះខ្ញុំបញ្យល់ឲ្យងាយយល់គឺមានន័យថាអញ្ចឹងឧទាហរណ៍ថាបើសិនជាបងជាអ្នកដឹកនាំគេឬក៏ជាអ្នកធំនៅក្នុងគ្រួសារក៏ដោយឬក៏ជាមេគ្រួសារក៏ដោយឧទាហរណ៍ណាអញ្ចឹងបងនៅក្នុងផ្ទះហ្នឹងក៏ដោយមានន័យថានៅពេលដែលសកម្មភាពមួយមានន័យថាបងជាបុគ្គលមួយដែលមានគំនិតល្អឬក៏មានចំណេះដឹងគ្រប់គ្រាន់តែងតែមានគំនិតអីដែលថ្មីឬក៏មានអ្វីដែលល្អនៅក្នុងខ្លួនឬក៏អាចនិយាយថាចេះជាងគេអញ្ចឹងហើយបងអត់បញ្ចេញមកក្រៅទេមានន័យថាបងតែងតែបិទមាត់មានន័យថាអត់សូវបញ្យល់អត់សូវធ្វើសកម្មភាពអត់សូវប្រាប់ទេអញ្ចឹងហើយនៅពេលដែលជាធម្មតានៅពេលដែលសមាជិកឬក៏បុគ្គលណាផ្សេងគាត់មកធ្វើហើយបងតែងតែចាំមើលហើយនៅពេលដែលគាត់ធ្វើអត់បានជោគជ័យបងខ្លួនឯងចាប់ផ្ដើមគិតថាឃើញទេថាអត់ជោគជ័យមែនថាធ្វើអត់បានមែនពួកឯងគិតហើយថាបើសារតែអ្នកឯងអត់ធ្វើចេះអត់ធ្វើនេះអត់ធ្វើនោះអញ្ចឹងបកមកកាន់ខ្លួនឯងវិញបើសិនជាកន្លែងហ្នឹងគឺគាត់ចង់និយាយថាពាក្យដែលយើងអត់បាននិយាយគេហៅភាសាអង់គ្លេសគេហៅថា unspoken word ណាភាសាខ្មែរខ្ញុំបញ្យល់ឲ្យងាយយល់មានន័យថាសកម្មភាពពាក្យសម្ដីដែលយើងអត់បាននិយាយចេញមកក្រៅតែយើងមើលតាមសកម្មភាពគឺគេនិយាយថាអ្នកកំពុងតែរងចាំឲ្យរបស់អស់ហ្នឹងគឺវាបរាជ័យអ្នកកំពុងតែរងចាំឲ្យអ្វីគ្រប់យ៉ាងដូចបរាជ័យដូចជាអ្វីដែលអ្នកកំពុងអង្គុយចាំមើលហ្នឹងអញ្ចឹងមានន័យថាគាត់ចង់ប្រាប់អ្នកនរគ្នាថាហេតុអីចាំបាច់អង្គុយចាំតទៅដល់ពេលនោះខ្លួនឯងយើងជាអ្នកមានគំនិតយើងជាអ្នកមានភាពច្នៃប្រឌិតខ្ពស់យើងជាអ្នកចេះយើងអាចដឹកនាំបានហេតុអីយើងអត់ធ្វើសកម្មភាពហ្នឹងទៅហេតុអីយើងអត់ធ្វើច្រើនជាងការអ្វីដែលយើងបិទមាត់អញ្ចឹងណាបង Yeah, the question is why wait until failure happens and then then you think that I thought so because that is a lose situation when someone fail or an organization fail or a team fail what benefits do you get why create a lose situation we all know that a successful person or a happy person they always think about win-win. So if you do not have this win-win mentality in you, this is where win-lose or lose-lose would create. And in the end, who gain? What benefits it offer? សំណួរសួរថាហេតុអីណាសំណួរសួរថាហេតុអីបានអ្នកហេតុអីបានអ្នកអង្គុយចាំតដល់ពេលហ្នឹងមកដល់អញ្ចឹង
គាត់សួរត្រឡប់ទៅវិញទៀតថានេះគឺជាគាត់ប្រាប់ទៅវិញទៀតថានេះគឺជាសកម្មភាពដែលគេហៅថា lose situation ណាគឺជាសកម្មភាពដែលចាញ់ទាំងសងខាងមិនថានៅក្នុងអង្គភាពមួយមិនថានៅក្នុងក្រុមហ៊ុនមួយឬក៏នៅក្នុងស្ថានភាពគ្រួសារណាទេអញ្ចឹងមានន័យថាបើសិនជាក្រុមហ៊ុនអ្នកដួលអង្គភាពអ្នកដួលអញ្ចឹងសំណួរហ្នឹងគាត់សួរថាតើអ្នកទទួលបានអត្ថប្រយោជន៍អីគេត្រឡប់មកវិញអញ្ចឹងអ្នកមិនសាកគិតមើលទៅមានន័យថាបើសិនជាយើងចាញ់ទាំងអស់គ្នាយើងបរាជ័យទាំងអស់គ្នាយើងចាំតទៅដល់ស្ថានភាពនឹងកើតឡើងបានយើងចាប់ផ្ដើមនិយាយថាមែនថាអញ្ចឹងមែនអញ្ចឹងចាំបាច់ចាំដល់ស្ថានភាពបែបនឹងកើតឡើងធ្វើអីហេតុអីយើងមិនមែនជាហេតុអីយើងមិនធ្វើជាបុគ្គលដែលដូចគាត់និយាយមិញចាប់ផ្ដើមមុនគេចាប់ផ្ដើមធ្វើច្រើនជាងចាប់ផ្ដើមផ្ដល់ឲ្យច្រើនជាងចាប់ផ្ដើមធ្វើអ្វីសាក់លបងធ្វើអ្វីដែលពិបាកអញ្ចឹងណាកុំខ្លាចពិបាកកុំខ្លាចអីអញ្ចឹងAlright, that's about the lessons that we have today. Three very simple methods, and I think simple it means that actually everybody can do it. But whether you want to do it or not, it is totally your choice. អញ្ចឹងមេរៀនថ្ងៃនេះគឺមានគេហៅថារូបមន្ត3ចំណុច3សំខាន់ដែលអ្នកទាំងអស់គ្នាអាចរៀនពីមេរៀននៅថ្ងៃនេះហើយអ្នកទាំងអស់គ្នាមានភាពងាយស្រួលក្នុងការអនុវត្តអញ្ចឹងគាត់និយាយបញ្ជាក់ម្ដងទៀតថាអ្នកទាំងអស់គ្នាចង់ធ្វើឬក៏មិនចង់ធ្វើវាសុទ្ធតែជានៅក្រោមជំរឿនរបស់អ្នកទាំងអស់គ្នាទេ Alright, so let's revise it a little bit. The first method is I am. To choose 5 I am that would empower yourself, and then whenever you feel down, you replace it with the strong I am that you have created for yourself. អញ្ចឹងគាត់និយាយសារឡើងវិញបន្តិចទៀតចោះចំណុចទី1គឺគេហៅថាI am មានន័យថាចំណុច I am មានន័យថាដូចអ្វីដែលយើងបាននិយាយមិញហ្នឹងមានន័យថាខ្ញុំ I am អីគេខ្ញុំអីគេអញ្ចឹងអ្នកនរគ្នាត្រូវបង្កើត I am ទាំង5ហ្នឹងខ្ញុំទាំង5ហ្នឹងដើម្បីបង្កើតនៃធម៌ពលខ្លួនឯងបង្កើតនៃទំនុកចិត្តនិងកម្លាំងខ្លួនឯងថាតើខ្លួនឯងអាចធ្វើអីបាន Yeah, and number two is to simplify. Do not overthink. Whenever there is a situation, to simplify it and to look for solutions instead of let other people's problem affect you. អញ្ចឹងចំណុចទី2នោះគឺគាត់ប្រើភាសាថា simplify មានន័យថាធ្វើវាឲ្យស្រួលអញ្ចឹងមានន័យថាកំណត់សកម្មភាពរបស់អ្នកទាំងអស់គ្នានឹងឲ្យទៅជាស្រួលកុំធ្វើឲ្យវាស្មុគស្មាញកុំធ្វើឲ្យវាពិបាកកុំគិតច្រើនជ្រុលកុំ overthinking ហើយនឹងកុំ complicate ណាកុំ Yeah, and number 3 is to be the proactive one. Do not be afraid to do more. Do not be afraid to give more, and and always create win-win. All right, not a win-lose or lose-lose situation. អញ្ចឹងចំណុចទី3នោះគឺមានន័យថាចាប់ផ្ដើមធ្វើខ្លួនឯងជាអ្នកដែលធ្វើសកម្មភាពមុនគេនិយាយភាសាខ្មែរយើងឲ្យងាយយល់ណាអញ្ចឹងមានន័យថាចាប់ផ្ដើមកុំខ្លាចធ្វើអ្វីដែលច្រើនជ្រុលមានន័យថាកុំខ្លាចធ្វើអ្វីដែលពិបាកកុំខ្លាចនឹងធ្វើអ្វីដែលច្រើនកុំខ្លាចនឹងឲ្យច្រើនយើងចាប់ផ្ដើមធ្វើមុនគេយើងចាប់ផ្ដើមបង្កើតនៃគេហៅថារូបភាពឈ្នះទាំងសងខាងកុំបង្កើតនៃរូបភាពចាញ់ Yeah, and always remember when you feel that you are stuck and then it's because of too much complication that you're thinking, always remember that a child, before they have the ability to think, they did a lot of things unconsciously and successful. So for you, if you have this habit of overthinking and slowing things down or even become no action, you have to be aware and you have to go back to the child that you were once. អញ្ចឹងចំណុចមួយទៀតដែលអ្នកទាំងអស់គ្នាត្រូវតែចាំនោះគឺងាយស្រួលមែនតើអ្នកទាំងអស់គ្នានៅពេលដែលខ្លួនឯងមានអារម្មណ៍ថាបាក់ទឹកចិត្តឬក៏អស់កម្លាំងមានអារម្មណ៍ថាលែងចង់ធ្វើអីមួយមានអារម្មណ៍ថារៀបនឹងបោះបង់ចោលឬក៏លែងធ្វើសកម្មភាពអីមួយអ្នកទាំងអស់គ្នាចាប់ផ្ដើមគិតទៅរកចំណុចចាប់ផ្ដើមដែលខ្លួនឯងមានការពីនៅទូចការមិនទាន់មានសមត្ថភាពក្នុងការគិតមិនទាន់មានសមត្ថភាពក្នុងការវិភាគឬក៏សម្រេចចិត្តអីគឺការវិទូចវ័យក្មេងដែលធ្វើសកម្មភាពទាំងមិនបានគិតនោះប៉ុន្តែជោគជ័យនឹងសម្រេចនៅអ្វីដែលខ្លួនឯងចង់ដោយការពីរៀនដើរមិនបោះបង់ចោលងើបហើយនឹងអាចដើរបន្ត
with this, it comes to the end of our lesson today. And then if you have learned something, and please help us to share this video, because our purpose of making this during this COVID time is, of course, to reach out to more people, to encourage more people to think positively. And when you encourage your friends or family around you to think positively, they will also use a more positive energy to give back to you. So don't think that by sharing is you are not helping. Actually, you are helping, and you are helping yourself too, because when you spread more positivity to the people around you, your family, your friends, and your teamwork, that is where the positivity will come back to you. អញ្ចឹងឥឡូវនេះក៏ដល់ទីបញ្ចប់នៃមេរៀនរបស់គាត់ដែរអញ្ចឹងអ្វីដែលគាត់ចង់ឲ្យអ្នកទាំងអស់គ្នានៅធ្វើនៅកំឡុងពេលនេះមានន័យថាគាត់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាជួយរៀនមេរៀននេះហើយជួយចែករំលែកមេរៀននេះទៅកាន់មិត្តភ័ក្តិឬក៏ទៅកាន់អ្នកផ្ទះរបស់អ្នកទាំងអស់គ្នាឬក៏ទៅកាន់មិត្តភ័ក្តិណាដែលនៅក្នុងពេលនេះជួបស្ថានភាពបែបនេះអញ្ចឹងនិយាយឲ្យងាយយល់ក្នុងភាសាយើងគឺមានន័យថាកុំគិតថាអ្នកទាំងអស់គ្នាអត់បានជួយអីអញ្ចឹងនៅក្នុងស្ថានភាពបែបនេះការ sharing វីដេអូមួយនេះក៏អ្នកទាំងអស់គ្នាបានជួយរួចមកហើយមានន័យថាដរាបណាអ្នកទាំងអស់គ្នាចែករំលែកព័ត៌មានដែល positive ទៅឲ្យមនុស្សនៅជុំវិញខ្លួនអញ្ចឹងក្នុងកំឡុងពេលនេះអ្នកទាំងអស់គ្នាចែករំលែកមេរៀនដែលអ្នកទាំងអស់គ្នារៀនការគិតវិជ្ជមានទៅកាន់មនុស្សជុំវិញខ្លួនរបស់អ្នកទាំងអស់គ្នាអញ្ចឹងធ្វើឲ្យអ្នកមនុស្សនៅជុំវិញអ្នកទាំងអស់គ្នាហ្នឹងគឺគាត់មានគំនិតវិជ្ជមានកើតឡើងច្រើនមកដែរអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នានៅជុំវិញមនុស្សវិជ្ជមានច្រើនអញ្ចឹងប្រៀបបានដូចជា the more you give the more you get អញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាឲ្យច្រើន positive អ្នកទាំងអស់គ្នាទទួល positive ច្រើនមកដែរ